งพยับกาเลิงหัดทามาจาชีวันออกอบเรเมียนตาแพะกะเตบอชีสนายปันกังโรนาที่ดาก็แก้วอมรันสนายรีมปันสมมาจาชีวันกำปรายจันดาเมย์เอ้ยเมย์ช่วยชีสตาเซได้ช่วยจังสัจจาตักเอ้ยกมรุมลีสนายหาลูมอรนาธิดานิ่งนึกตายสมองปาห้องเมียกระเพายกรอลังจอกมีนอาลองกานึ่งสอนสระโปนกรีมกรอมเลิกองสมสระนองสันดองประในกาเปรยนิพองព្រៀងសូនជីវ៉ាទាំងក្តីមួមស្ដោយណាំងមិនបានជួបស្នេហ៍ស្នងជាតិក្រោយសងហើយបានជួបបងជីគូយត្តសោដល់ចៅផងមិនចង់លលេងជាមួយចៃអញ្ចឹងអាមុននឹងបង្ហាត់តាត្រូវតែសាលបងមើលឧបនិស្ស័យរបស់ចៅសិនឥឡូវឃើញថាចៅរហ័សរហួនក្រាន់បើហើយចាប់ពីថ្ងៃនេះទៅចៅត្រូវរៀនយុទ្ធសិល្ប៍ពីតាអាព្រោះចៅមានអាយុគម្រប់18ឆ្នាំអាចហាត់រៀនបានហើយម៉ែណែលោកតាចៅត្រៃអនណាចៅត្រៀមខ្លួនចោះតាមិនក៏ហក់ចៅទេអញ្ចឹងចៅសុំតដងទឹកនិងតបេះផ្លែឈើជូនលោកតាសិនអើទៅចោះអត់ណែមារាឈប់សិនចៅចាតើចៅតបេះផ្លែឈើនិងដងទឹកនៅកន្លែងណាហើអលើក្បែរមាត់ជ្រុងព្រោះនៅកន្លែងនោះណាមានទេសភាពល្អល្អនិងមានផ្លែឈើច្រើនណាស់លោកតាអើចៅទៅកន្លែងនោះទៀតចុះតែដាច់ខាតកុំទៅចិត្តគូហៀសងាត់នោះឲ្យសោះណាចុះមានការអីនៅឯគូហៀសងាត់នោះលោកតាតាបានប្រាប់ចៅហើយ
អ្វីដែលតាហាមចៅកុំចង់ដឹងអញ្ចឹងចៅសុំលាលោកតាសិនហើយទៅកន្លែងនោះទៀតចុះតែដាច់ខាតកុំទៅកន្លែងពហិសង្កាត់នោះឲ្យសោះណាម៉ារ៉ាលោកតាលោកតាសុំលោកតាអភ័យទោសឲ្យចៅផងនៃមកពីចៅចង់ដឹងពេកបានជាណាកុហាសម្ងាត់នេះមានតាតាម្នាក់ប៉ុណ្ណោះដែលអាចចេញចូលបានឥឡូវនេះបើចៅនៅចចេះទៀតចៅគ្មានវាសនានឹងបានទទួលយុទ្ធសិលពីតាទេហើយប្រលឹងម្ចាស់កុហាសម្ងាត់នេះនឹងផ្ដន់ទាដល់ជីវិតតាទៀតផងណាតើលោកតាចៅឡើងចង់ដឹងអ្វីទៀតហើយសូមលោកតាជួយបង្ហាត់បង្រៀនដល់ចៅផងចៅមិនអាចនៅលង្កត់លងងយ៉ាងនេះបានតទៅទៀតទេលោកតាបាននេះជាកំហុសលើកទី1តានឹងសូមឲ្យប្រលឹងអ្នកថែរសាកុហាមិនឲ្យប្រកាន់នឹងចៅទេក្រោកឡើងមារាចៅត្រឡប់ទៅអាស្រមវិញទៅជប់សិនលោកតាចៃសុំតដងទឹកសិនបងសត្វអីនឹងលោកតាណាតាំងពីតាមកនៅលើកោះកៅបូជនីទ្វីបនេះជិត50ឆ្នាំហើយមិនដែលប្រទះឃើញក្ពើណាមួយសោះអូចុះមិនក៏មានបងក្ពើមកនៅទីនេះទៅវិញក្ពើក្ពើយ៉ាងម៉េចទៅលោកតាចៅឯងស្អីក៏ចង់ដឹងដែរក្ពើវាដូចជីងចក់ទុកកាយអញ្ចឹងក្រណ្ដវិធំវិកាយសាហាវបើវិកាយសាហាវអញ្ចឹងមកផ្ទះសម្រាប់ចោលតើលោកតាទេជប់សិនចៅឲ្យតាមើលសិនមើលអូมันបានទេតាសំហាមដាច់ខាតកុំសម្រាប់ជីវិតគេព្រោះពងក្ពើនេះ3ថ្ងៃទៀតញាស់ហើយណាចៅឯងយកពីកន្លែងណាមកហ៎ដាក់វាវិញកន្លែងនោះឲ្យស្រួលហើយឆាប់ត្រឡប់ទៅវិញចាលោកតាលោកតាអីឲ្យនៅអាអាស្រមទន្ទិញមេរៀនឯនោះហើយចុះហេតុអីក៏មកទីនេះដែរហើយចុះមានរឿងអីបានជាតហេតុតហបខ្លាំងម្លេះចៅបងតែខ្ញុំបានបង្ហាញលោកតាពីថ្ងៃមុននោះឥឡូវវាញ័រហើយចាញ់ជាកូនកពើធំណាស់លោកតាខ្ញុំខ្លាចណាស់វាមិនដាល់ទេចៅកពើតែញាស់ភ្លាមយ៉ាងច្រើនធំប៉ុនតកែប៉ុណ្ណោះទេហើយចៅឯងទៅខ្វល់ខ្វាយវាធ្វើអីសុំលោកតាកំខឹងអីព្រោះខ្ញុំដូចជាមាននិស័យនឹងពីខ្ញុំបានយកវាទៅលាក់ទុកឲ្យញាស់មុនដំបងវានៅតូចមែនហើយខ្ញុំបានដាក់ឈ្មោះវាថាអាធន់ណាស់លោកតា
3ថ្ងៃក្រោយមកទៀតកាន់តែធំចៅបានយកវាទៅដាក់ក្នុងពាងវាក៏ធំចង្អៀតពាងនោះទៀតហើយខ្ញុំបានយកវាទៅដាក់ក្នុងតាពាងអាគ្រាន់តែ10ថ្ងៃប៉ុណ្ណោះវាធំគួរឲ្យខ្លាចណាស់លោកតាអាតាក្កពើនឹងឆាប់ធំអញ្ចឹងឯងលោកតាទេតាមតាដឹងក្កពើវាមិនដែលឆាប់ធំបែបហ្នឹងទេចៅឯងក៏ហក់តាទីដឹងអាมันក៏ហក់ទេលោកតាបាទលោកតាមិនជឿទៅមើលជាមួយចៃបាទលោកតាឈប់សិនចៅចាំតាកាន់សិលចប់សិនទៅមើលជាមួយចៃឈប់សិនថាឲ្យលឿនឡើងមកចៅនេះមកដល់ហើយនេះងាប់អើយលោកតាឡើងអើយឲ្យលឿនបន្តិចមកអីឡាមឃើញចៅណោវានៅក្នុងដឹងលោកតាចាំមើលខ្ញុំស្រ័យហៅវាណាអាធនកូនញាបឡើងអាធនអាធនញាបឡើងញាបឡើងអាធនអាធនអស់លោកតាមើលណោវាញាបហើយវាកាន់តែធំជាងមុនទៅទៀតខ្ញុំខ្លាចណាស់លោកតាក៏ពើនេះធំបានតាមតាប្រមើមើលឧបនិស្ស័យក្រពើនេះអាចធំតទៅទៀតព្រោះជាក្រពើវេទមន្តណាអើបើចឹងគាត់យ៉ាងម៉េចទៅលោកតាខ្ញុំច្បាស់ជាមិនហ៊ានទៅចិត្តវាទេអូមិនអីទេតានឹងធ្វើឲ្យវាខ្លាចទៅជាមនុស្សដើម្បីនៅបម្រើចៅណាមកមកលោកតាអាធំចៅឡើងមកលើគោកមកឡើងមកឡើងមកអាធន់ឡើងមកឡើងមកលោកតាអាមិនកធំណាស់លោកតាគឺបារាចៅនៅឲ្យស្ងៀមឡើងមកទៀតមកអាធន់អាធន់បើទំនាយចៅពិតជាមកនៅបំរើនាងមារាធីតាកោះកែវនេះមែនចូលចៅខ្លាចជាមនុស្សភ្លាមមកខ្លាចជាមនុស្សភ្លាមមកលោកតាចៅត្រេកអរណាស់ដែលលោកតាបានធ្វើឲ្យចៅคลายមកជាមនុស្សដូចនេះអាអាធន់ចៅហើយត្រូវនៅបំរើមារាហើយទុកនាងជាម្ដាយបង្កើតពីពេលនេះតទៅណាបាទលោកតាអាធន់កូនម្ដាយចាប់តាំងពីពេលនេះតទៅម្ដាយលែងអប់សុកដូចមុនទៀតហើយម៉ែកូននឹងគោរពបំរើអ្នកម៉ែដោយភក្ដីភាពបំផុតរហូតមួយជីវិតម៉ែបានហើយអាធន់ក្រោកឡើងចៅក្រោកឡើងកូនតើចាំពាក្យតាឲ្យបានណាធ្វើបើឯងខ្លាចមកជាមនុស្សទាំងរូបទាំងមនោសញ្ចេតនាតើឯងនឹងខ្លាចជាក្រពើវិញរាល់ថ្ងៃសិលតាមិនអាចជួយអ្វីឲ្យហួសពីនេះបានឡើយបើតាមពាក្យសម្ដីរបស់លោកមហាធ្លឹកទាំង4ដែលយើងបានចាត់ឲ្យទៅស្រាវជ្រាវរកមើលបត្រីស្ដេចនគររយឯកនោះគឺព្រះនាងរំសាយសក់ជាបត្រីរបស់ព្រះចៅក្រុងកតសិលាដែលមានរូបឆោមដាច់គេតើមហេសីអូនយល់យ៉ាងម៉េចដែរពរព្រះស្វាមីស្ដាយណាស់គូតែលោកមហាធ្លឹកចាត់ចែងឲ្យគេគូយករូបព្រះនាងរំសាយសក់មកឲ្យយើងបានឃើញផងនោះទៅយើងអស់ការសង្ស័យមែនទេព្រះស្វាមីកណាស់ឡៃសេះការពិតទូព្រះបង្គំបានចាត់ឲ្យវិចិត្រករដៃឯកគូយករូបព្រះនាងរំសាយសក់ដែរតែគូមិនជាប់សោះមិននឹងយ៉ាងម៉េចទេក្រាបទូលនេះបញ្ជាក់ឲ្យឃើញថាព្រះនាងរំសាយសក់មានមហិទ្ធិឫទ្ធិខ្ពស់ណាស់ក្រាបទូលបើអញ្ចឹងព្រះនាងរំសាយសក់សមនឹងចៅរាជកុលបុត្រយើងណាស់ដូច្នេះយើងត្រូវតែផ្ញើសារទៅសុំចងស្ពានមេត្រីព្រះចៅក្រុងតកសិលាទុកឲ្យហើយព្រះយោបល់នេះត្រឹមត្រូវណាស់ព្រះពរហើយកាលណាបុត្រយើងត្រឡប់មកពីរៀនសិលវិជ្ជាការវិញនោះយើងនឹងរៀបចំអភិស័យតែម្ដងព្រះពរ
ូនមកទីនេះធ្វើអីអាលោកតាសួររកណាម៉ែម៉ែទៅអាសំប្រាប់លោកតាសិនចុះកូនទៅមាត់សមុទ្រលំផ្ទះកូនយកមនុស្សទាំងអស់នេះមកពីណានឹងចុះក្រៃម៉ែថាចេះតែអត់សុខនោះអីឥឡូវខ្ញុំយកអ្នកទាំងនេះមកឲ្យនៅលេងជាមួយនឹងម៉ែហើយអឺទេម៉ែមេដាខាងចង់ពីអង្ការអឺមើលណោះសត្វតបិតភ្នែកមិនដឹងខ្លួនផងស្លាប់ទេដឹងអីទេមិនស្លាប់ទេម៉ែគ្រាន់តែសន្លប់តាម៉ែអូម៉ែឆាប់ទៅជួយយកទឹកមកប្រោះគេឲ្យបានដឹងខ្លួនឡើងទៅម៉ែមើលនេះម្នាក់នេះស្លៀកពាក់ស្អាតណាមានស្អីសពីងសពងអាយាយអាយាយសម្បើណាម៉ែម៉ែមិនដឹងមិនអីទេកូនឯងយកគេមកស្រាច់តែកូនឯងចុះម៉ែទៅហើយឈប់សិនបារាចៅមួយប្រញាប់ទៅណាភ្លាមលោកតាអឺណណាក៏ដោយឲ្យតែមកដល់កោះកៅបូជនីទ្វីបយើងនេះសុទ្ធតែជាប់និស័យនឹងយើងហើយចំណៃណាចេះបងមហាថ្លឹងណាសេះគ្នាយើងទូលមង្គមអត់នឹងដែរគេអទូលបន្ទាប់ពីមានសំពៅមួយត្រូវភ្ជុះបោកលេខកណ្ដាលសមុទ្រខ្ញុំក៏ឃើញអ្នកទាំងពីរនេះដេកសន្លប់លើឆ្នេរខ្សាច់អសំពៅច្រើនណាស់ហើយដែលឆ្លងកាត់ចុងកោះកៅបូជនីទ្វីបយើងត្រូវខ្ចប់ភ្ជុះបោកលេខចុះចៅទាំងពីរមានបំណងទៅណាកណ្ដាលលោកតាកណ្ដាលតាចៅឈ្មោះរាជកុលជាបុត្រប្រជាក្រុងពារាណសីធ្វើដំណើរមកទីនេះដើម្បីស្វែងរកគ្រូសិលភក្តិនេះឯខ្ញុំកណាជាមហាថ្លឹកជំនិតរបស់ព្រះរាជកុមារឯឈ្មោះខ្ញុំកណាម៉ែដាក់ឲ្យចាប់ជៀនលោកតាអឺលោកតាចោះចាប់អីមិនឃើញដោះស្លាប់ដោះរោមដោះចពុញអញ្ចឹងអូនេះគ្នាឈ្មោះចាប់ជៀនតាមិនមែនជាចាប់មែនតើទីចៅអឺចៅទាំងពីរចំជាមានភ័ព្វវាសនាខ្ពស់ណាស់ដែលត្រូវរលកទឹកបោកឲ្យមកជាប់នឹងកោះកែវយើងនេះតានេះហើយគឺគ្រូសិលភៈកនេះអូលោកតាសុំលោកតាអនុញ្ញាតឲ្យចៅធ្វើជាសិស្សរបស់លោកតាចាប់តាំងពីថ្ងៃតទៅផងមិនអីទេបានជួបតាហើយតាមិនឲ្យត្រឡប់ទៅវិញដោយល្ងិតល្ងងទេអឺមហារាចៅអធនថ្វាយបង្គំព្រះរាជកុមារទៅនេះជាបុត្ររបស់ព្រះចៅព្រានលស័យហើយអើលោកតាមិនដឹងថ្វាយបង្គំយ៉ាងម៉េចទេមនុស្សដូចគ្នាតាមនុស្សដូចគ្នាមែនតែជាស្ដេចគ្រប់គ្រងផែនដីផ្ដល់សេចក្តីសុខឲ្យយើងគ្រប់គ្នាថ្វាយបង្គំទៅមារាអធនចៅម៉ែថ្វាយបង្គំមុនខ្ញុំទេកូនឯងទៅយកគេមកថ្វាយបង្គំមុនម៉ែទេបើដឹងថាពិបាកថ្វាយបង្គំអញ្ចឹងមិនចាំបាច់ទៅយកមកទេម៉ែឆាប់ឡើងសុំថ្វាយបង្គំព្រះរាជកុមារលោះឲ្យនាងថ្វាយបង្គំព្រះរាជកុមារអេខ្ញុំមិនមែនព្រះរាជកុមារទេនាងបានព្រះរាជកុមារថ្វាយបង្គំព្រះរាជកុមារលោះឲ្យចាប់ពីថ្ងៃនេះទៅត្រូវរាប់អានគ្នា
រាជកុលនឹងមារាចាំតាជាអ្នកបង្ហាត់បង្ហាញអូចំណាយចាបជៀនទុកឲ្យអធនគេជាអ្នកបង្ហាត់ចុះកណាលោកតាឲ្យខ្ញុំកណាសំឃ្លងមួយមកសូមស្ដេចយាងតាមផ្លូវនេះគេតាមផ្លូវហ្នឹងទៅលោកខ្ញុំម្ចាស់សូមថ្វាយបង្គំព្រះបិតាល្អហើយរំសាយសក់បិតាលើកបត្រីខ្លាំងពេកបានឆ្លៀតមកសួរសុខទុក្ខមិនទៅការតាំងសិលរៀនវិជ្ជាការរបស់បត្រីយ៉ាងណាទៅហើយខ្ញុំម្ចាស់ក៏រលឹកព្រះបិតាមេដាណាស់ដែរប៉ុន្តែដាច់ត្រៃថាត់ក្នុងដំណំតែការតាំងសិលខ្ញុំម្ចាស់ត្រូវរងាប់អ្វីអ្វីទាំងអស់ខាងផ្លូវចិត្តអូសូមគោរពលោកយាយសច្ចាចូលចម្រើនចូលចម្រើនព្រះរាជាថ្ងៃនេះគឺជាមហាកិត្តិយសខ្ពង់ខ្ពស់ប្រសើរណាស់ដែលបានព្រះរាជាយាងចូលមកក្នុងគុហាវេទមន្តនេះការច្បូតព្រះកេសារបស់ព្រះរាជធីតាចិត្តសម្រេចហើយព្រះរាជាទ្រង់នឹងបានជ្រាបនៅពេលចប់ដំណងឆាប់ឆាប់នេះហើយខ្ញុំត្រេកអរណាស់ដែលលោកជ័យខំបង្ហាត់បង្រៀនបត្រីខ្ញុំរំសាយសក់បិតាមកនេះមានព័ត៌មានល្អប្រាប់បត្រីដែរគឺព្រះចៅក្រុងបរិញ្ញស័យបានផ្ញើព្រះរាជសារមកចងស្ពានមេត្រីស្ដីដណ្ដឹងបត្រីនគរយើងជាចំណុះនគររបស់ព្រះចៅក្រុងបរិញ្ញស័យដូច្នេះបិតាមេដាមិនអាចជំទាស់បានទេឯព្រះរាជកុមារគូអភិសេករបស់បត្រីនោះគឺចៅរាជកុលដែលកំពុងតែចេញទៅរៀនវិជ្ជាការនៅកោះកែវបូជនីទ្វីបតើបត្រីបិតាយល់យ៉ាងណាដែរបត្រីស្រេចទៅលើព្រះតីព្រះបិតាចាស់តែបត្រីសុំសម្រាប់វិជានេះសិនព្រះពើអោហើយបត្រីអស់លោកយើងត្រឡប់ទៅវិញណាជួយបង្ហាត់ខ្ញុំផងមើលក្បាច់គុណដំងវាយ៉ាងមិនខ្លះទៅថ្ងៃដំបូងយើងរៀនប៉ុណ្ណឹងសិនមើលតើមើលអូមកអីអើយចាំមើលខ្ញុំធ្លាប់ហាត់ដែរតានេះអាកំបាញ់នេះនេះបុកឆ្វេងចូលស្ដាំបុក5ចូល3ចូលត្មៃចេញខ្លាចូលស្វាចេញពោះបើចង់រស់កំចោលបើចូលមុខជាខ្វៃហើយស្គាល់ថ្វៃដែរអាចាប់ឈៀនម្ដងអឺតែជាកបើចាញ់អើយអូយលោកតាអើយម៉ែអើយជួយបងផងអើយអើយនៅបានទេអើយអើយបងអើយអូយចិត្តអើយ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 ម៉ែអើយអើយចិត្តអើយអ៊ូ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 
មិញនេះគ្រាន់តែជាក្បាច់ទ្វារ3ទេនៅមានទ្វារ5និងទ្វារ8ទៀតតែមារានឹងរេតកលត្រូវចាប់រៀនពីក្បាច់ដំបូងនេះទៅណាចាលោកតាក្បែរអស់ណាហើយម៉ាយអើយលោកតាអើយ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 តំអើយអើយទៅលែងសិនទៅមើលអោះមារាជួយខ្ញុំផងណាក្រពើធំណាសំប្រងកំភៃអីក្រពើនោះត្រូវជាកូនរបស់ខ្ញុំម្ចាស់តាធ្វើម៉េចនាងមានកូនជាក្រពើអញ្ចឹងអូត្រូវហើយតាមិនបានប្រាប់អូយមារាបានរើសពងក្រពើយកមកញាស់ហើយចាំតាំងពីតូចមកម្ល៉េះលោកវាធំឡើងតាបានធ្វើវាខ្លាចមកជាមនុស្សដើម្បីនៅបម្រើមារារាល់ថ្ងៃសិលអាធន់ខ្លាចជាក្រពើវិញអញ្ចឹងហើយអូយមិនអីទេវាមកបលែងលេងនឹងពួកចៅឯតាបើអញ្ចឹងខ្ញុំកណាមមិនហ៊ានរៀនជាមួយទៀតទេអឺមារាមើលវាសម្លឹងមកខ្ញុំចង់ទីខ្ញុំហើយប្រាំងម្ចាស់កំភៃអីអាធន់កូនវាទៅកាន់បឹងវិញទៅក៏បានគេខ្លាចណាអូយតើកូនលោកតាមើលវាសម្លក់ខ្ញុំកណាលអាធន់ចេញសិនទៅចៅស្អែកសំពេលមកវិញអើខ្ញុំម្ចាស់ថ្វាយបង្គំព្រះមេដាថ្វាយបង្គំព្រះបិតាអូហើយបត្រីបិតាលោកជ័យសច្ចាថ្វាយបង្គំព្រះជានិងព្រះរាជិនីបិតាមេដារៀបចំហៅបុត្របងនេះដើម្បីចង់ឲ្យបត្រីសាកល្បងមើលតើវិជាការរបស់បត្រីរៀនបានដល់ណាហើយព្រះមេដាព្រះបិតាព្រះអង្គនឹងតតឃើញក្នុងពេលឆាប់ៗនេះហើយព្រះមេលោកមហាអបរាជក្រោយពីបត្រីយើងសាកល្បងវិជាការនេះចប់ទៅលោកត្រូវជួយផ្សាយដំណឹងឲ្យអាណាបជានរាជដឹងផងព្រះករុណាថ្លៃពិសេសមែនហើយលោកត្រូវតែផ្សព្វផ្សាយឲ្យប្រជារាជធ្វើបន់3យប់3ថ្ងៃដើម្បីអបអរសាទរចំពោះថ្វីដៃបត្រីយើងណាសូមទទួលព្រះបញ្ជាក្រាបទូលព្រះនាងសាយសក់ចាំអីទៀតសំដែងអភិនិហាភ្លាមទៅចាប់ផ្ដើមទៅបត្រីណាមោបៃនៃស្មាស្ដាំណាមោប្រាំនៃស្មាឆ្វេងសូមគុណនាងកុនហេងព្រះធរណីជួយខ្ញុំម្ចាស់ផងតូចនាងម្ចាស់អីអស់យ៉ាមែនអស់យ៉ាមែនពីជាមុនដំបងតែប៉ុណ្ណឹងឯងប្រពើចាណាបត្រីមេដាបេដាបណ្ដែលឃើញទេមេដាសុំតសើបត្រីដែលមានមហិទ្ធិឫទ្ធិខ្ពស់យ៉ាងនេះព្រះមេដាវិជាប៉ុណ្ណេះនៅស្ដួចស្ដាងណាត្រីសឹកតាថែមទៀតទៅការពៀននគរនេះបានមិញនេះគឺជាការសាក់លបងលោកដំបងទីព្រះពរប៉ុន្តែថ្ងៃក្រោយខ្ញុំម្ចាស់សង្ឃឹមថាបរិធីតារំសាយសក់អាចច្បូតព្រះកេសាឲ្យទឹកសមុទ្ររីងបានអូតែណាចេះអូ
អូម៉ារ៉ាខ្ញុំមិនដែលឃើញនាងនិយាយជាមួយខ្ញុំសោះតើខ្ញុំនឹងអ្នកដតីផ្លៃគ្នាត្រង់ណាយើងជាសិស្សរួមគ្រូមិនត្រូវប្រកាន់ទេណាលោកតាឲ្យខ្ញុំម្ចាស់យកសត្រានេះមកថ្វាយព្រះអង្គអូឲ្យព្រះអង្គរៀនតទៅទៀតណាអញ្ចឹងអមរានឹងលោកគ្រូមករស់នៅលើកោះនេះយូរហើយខ្ញុំម្ចាស់មិនទាន់ដឹងថាលោកតាមករស់នៅលើកោះនេះពីត្រឹមពេលណាទេតែចំពោះរូបខ្ញុំម្ចាស់យ៉ាងម៉េចនាងមិនមិនជាចៅបង្កើតរបស់គាត់ទេក្រាបទូលមិនដំបងខ្ញុំម្ចាស់តែគិតថាជាចៅបង្កើតរបស់គាត់ដែរតែមានពេលមួយលោកតាបាននិយាយប្រាប់ខ្ញុំម្ចាស់ថាដែលចៅបានជួបនឹងតាអើអើកុំយំណាចៅនៅជាមួយតានឹងហើយអើអើនឹកដល់រឿងនេះឡើយខ្ញុំម្ចាស់ដូចជាខ្លាចផ្សានណាស់ពីព្រោះធំប៉ុណ្ណឹងហើយមិនទាន់ដឹងថាឪពុកម្ដាយបង្កើតនៅឯណាផងម៉ារ៉ាខ្ញុំអាណិតនាងណាស ឯកនាងមិនសុំឲ្យលោកតាដែលពូកែសិលមុនអាគមជួយស្រាវជ្រាវរកឪពុកម្ដាយរបស់នាងព្រោះខ្ញុំជឿថាគាត់អាចរំពឹងមើលអតីតកាលរបស់នាងឃើញតែខ្ញុំម្ចាស់មិនចង់ដឹងពីអតីតកាលអីនោះទេព្រោះវាបានត្រង់ទៅធ្វើឲ្យខ្ញុំម្ចាស់ព្រួយបារម្ភថែមទៀតសពថ្ងៃរស់នៅក្រោមលោកដោះត្រជារបស់លោកតានិងទេសភាពព្រៃភ្នំលើកោះកែនោះក៏សប្បាយរីករាយណាស់ទៅហើយខ្ញុំមិនចាស់មិនចង់បានអ្វីទៀតទេនាងនិយាយដូច្នេះហាក់ដូចជាបដិសេធនៅអ្វីដែលធម្មជាតិត្រូវប្រគល់ឲ្យហើយអ្វីនោះនឹងធ្វើឲ្យនាងកាន់តែសប្បាយរីករាយហើយធ្វើឲ្យនាងយល់ថាពិភពលោកយើងនេះមិនមែនមានតែនៅលើកោះនេះទេខ្ញុំម្ចាស់មិនយល់ថាព្រះអង្គចង់មានបន្ទូលពីអ្វីឡើយខ្ញុំម្ចាស់សុំលាហើយឈប់សិនម៉ារ៉ានៅនិយាយលេងជាមួយខ្ញុំសិនទេខ្ញុំម្ចាស់លាហើយសាច់ក្តីស្នេហាកើតនៅទីណាទីនោះឆាបឈួលភ្លើងស្នេហ៍សុខាអើវិជ័យរំជួលបេងដងក្តុកក្ដួលអូលអង្គមិនចប់សាញ់ក្តីស្នេហាអោអូយអោអូយជួសត្រាបាត់ហើយអីណៃណាចេះអូយអត់ឃើញអូយមីម៉ូយណៃណាអូអូស្រាប់ហើយនេះអឺឃើញនែនាងមករកមកដល់យូរហើយអីខ្ញុំមកឆោស្ដាប់បងឯងមួយសន្ទុះតាហើយអឺក្នុងសត្រាគ្នាពាក្យអីនឹងសោះរួយមិនក៏បងចាប់ជៀនឯងបានពាក្យនឹងមកពីណាអីក៏ពីរស់ម្លេះអឺពាក្យនឹងខ្ញុំបកតាំងខ្ញុំស្រឡាញ់គ្នាអឺអឺពីរោះបងចាប់ជៀន
បងឯងសូតឡើងវិញម្ដងទៀតមើលអាអេស្នេហាអីមិញនោះបើមិនចេះពៀនហ្នឹងធ្វើម៉េចជីវិតយើងមានអីនេះមិញហ្នឹងខ្ញុំនឹកដល់សង្សារខ្ញុំកាលនៅនគរកាលនោះស្នេហ៍គ្នាសប្បាយហើយសប្បាយនេះនាងស្នេហ៍ខ្ញុំខ្ញុំស្នេហ៍នាងប៉ុន្តែកុំយកពាក្យនឹងទៅប្រាប់លោកតាព្រោះលោកតាមិនដែលប៉ះហើបពីរឿងនឹងទេមិនកើតទេលោកតាខ្ញុំមានវិន័យសីលធម៌ខ្ពស់ណាស់តាំងពីខ្ញុំធំដឹងក្តីមកខ្ញុំនៅតែក្នុងអាស្រមដាច់ដឡៃតាឯងដូចជាសេចជាប់ត្រង់អញ្ចឹងខ្ញុំហាក់ដូចជាគ្មានសេរីភាពខាងផ្លូវចិត្តតទៅសោះអូអញ្ចឹងនាងមិនដែលចេញទៅណាក្រៅពីវងកោះនឹងទេហីណែចេញលេងម្ដងទៅតាមខ្ញុំយល់ចាប់ពីពេលនេះទៅនាងពិតជាមានសេរីភាពហើយនឹងបានស្គាល់អ្វីដែលហៅថាស្នេហាបើពីក្ដៅឆាប់ឈួលអូលអាចដូចបងនិយាយមិញមិញខ្ញុំចង់ស្គាល់ទេខ្ញុំខ្លាចណាស់ទោះបីតែនាងខ្លាចឬមិនខ្លាចក៏ដោយក៏សេចក្តីស្នេហាវាស្ថិតនៅក្នុងបេះដូងនៃនាងរួចទៅហើយតាំងពីព្រះអង្គម្ចាស់ខ្ញុំយាងមកដល់ទីនេះនាងអត់មាននឹកឃើញអ្វីសោះទេអីទេខ្ញុំគ្មាននឹកឃើញអ្វីទេតែខ្ញុំឆ្ងល់ណាស់ពេលដែលខ្ញុំជួបព្រះអង្គម្ចាស់ម្ដងបែដងខ្ញុំចិត្តតែក្តុកដាក់ក្តុកដាក់មិនដឹងជាយ៉ាងម៉េចទេអូអាហ្នឹងហើយគេហៅថាស្រមោលស្នេហ៍បាត់ធំមកវិញអត់ដឹងកាន់ត្រឡប់មកវិញហើយហ្នឹងឯងបងចាប់ជៀនអូបងចាប់ជៀនមិនក៏នាំម៉ែខ្ញុំនិយាយរឿងផ្ទះដែរអញ្ចឹងនាងនិយាយមុនហ្នឹងតោះទៅមកមកទៅជាមួយខ្ញុំសិនអត់ទៅមករាជួយកុំទៅជាមួយខ្ញុំសិនអូជួយជួយបងបងចាប់ជៀនទៅជាមួយខ្ញុំសិនតាមណាមកអើយអើយអើយនាំខ្ញុំទៅណាអើយនាំមកដាក់ខ្ញុំនិយាយផ្ទះយីយីត្រូវទទួលតនកម្មតនកម្មអុយចុះតាអុយអើអុយអុយទៅស្រួលអើយខ្ញុំខ្លាចណាអុយទៅអញ្ចឹងអើយអូគៀបដំណងចុះអើយគៀបអុយងាប់អើយដាច់ចសៃអស់ហើយអើយនឹងអញ្ចឹងរហូតល្ងាចបានឲ្យបាយហូបលីទេអុយងាប់អើយអើយថ្ងៃនៅតងឡើយឲ្យជួយដំណងណាអុយប្រយ័ត្នណាអើយជួយដំណងមកជួយណាដាច់ចសៃអស់ហើយលោកអើយគឺតគឺតម៉ៃជួអុយអត់ហ៊ានជាមួយលោកគ្រូធនបបាក់ណាចាំមើលប្រាប់លោកតាឯងអីអូលោកតាលោកតាអូយ៉ាងម៉េចចាប់ជៀនចៅលោកតាអើមិនមិននៅហាត់រៀនជាមួយលោកគ្រូធនយេយ៉ាងម៉េចបានជាមានទឹកមុខក្រៀមក្រំម្លេះចៅហ៎លោកតាខ្ញុំចូលរៀនមួយលោកគ្រូធនហើយគេធ្វើបាបខ្ញុំចង់ងាប់ហើយពួកយ៉ាងម៉េចអូគ្រូថ្មីមួយទៀតមកលោកតាអូចៅចង់បានគ្រូថ្មីមិនអីទេណែយកដំណាប់សិលនេះទៅណែចៅហុយធ្វើយ៉ាងម៉េចដែរលោកតាអើចៅឯងយកដំណាប់សិលនេះបោះឡើងលើ3ដងទៅហើយធ្លាក់មកវិញយកឈើច្រត់តាជង្អុលទៅឯងនឹងបានគ្រូសិលថ្មីម្នាក់ខ្លាំងពូកែណាស់ណែចៅណាអរគុណលោកតាឯងអើកុំភ្លេចបន្តតាណាតានៅភាវនាធរតោមថ្វាយបង្គំលាសិនហើយលោកតាហ៊ាតាប៉ុណ្ណេះចាំមើលបានគ្រូសិលថ្មីម្នាក់ទៀតហើយលែងខ្លាចលោកគ្រូធន់ណាម៉ងយេបហឹបហឹបអើអីតើណាបាត់ហើយអូណូអូលោកតាថាបើធ្លាក់ចំកន្លែងណាឲ្យយកឈើជ្រត់ទៅនេះចង្អុលទៅនឹងកាលលោកគ្រូថ្មីឥឡូវចំអាចគួរទៅហើយធ្វើម៉េចទៅអេសាក់លបងលោមើលសិនលោកគ្រូជួយហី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 Yeah!
កពីខាងណាដែរហើយត្រង់ព្រះនាមអីដែរយើងព្រះនាមហៅថាចៅក្រឹមកុមារស្ដាប់បានទេស្ដាប់បានហើយចុះមកពីខាងណាបានជាមិនដែរឃើញយើងនឹងហើយនៅក្នុងដំណាប់របស់លោកគ្រូសិលរាប់ម៉ឺនរាប់ពាន់រាប់លានម៉ោងហើយណាអូអញ្ចឹងយើងទៅត្រឡប់មកពីព្រៃហែមពៀនអស់រយៈពេលមួយព្រឹកហើយខ្ញុំដូចជាឆ្ងល់ឈប់ឯងឈ្មោះអីដែរយើងត្រង់ព្រះនាមហៅថាចាបជៀនមិនឃ្លានស្នេហ៍យើងសប្តាហ៍ថ្ងៃសិក្សានៅកន្លែងរៀនអូល្អហើយចាបបំពងអាចាបជៀនយើងនឹងហើយជាគ្រូរបស់ឯងមើលទៅឯងដូចជាខ្វះជាខ្លាញ់អូសូមក្រាបថ្វាយបង្គំលោកគ្រូល្អហើយសិស្សប្អូនចាប់ពីថ្ងៃនេះទៅខ្ញុំបានលោកគ្រូថ្មីម្នាក់ហើយដូច្នេះសូមលោកគ្រូរាប់អានខ្ញុំទុកដូចជាពួកម៉ាក់ទៅចុះមិនបានទេសិស្សប្អូនគ្រូផ្សេងសិស្សផ្សឹងណាប្អូនបើអញ្ចឹងសូមអភ័យទោសទុកជាលោកគ្រូក៏បានដែរសូមលោកគ្រូជួយបង្ហាត់បង្ហាញវិជ្ជាគុណដល់ខ្ញុំឲ្យចេះបានច្រើនខ្ញុំមានគ្រូច្រើនមកហើយតែលោកគ្រូទី1ចេះតែជុលត្រីក្រឹមអំបញ្ញមិញនេះឯងហាក់ដូចជាដៀមដាមយើងបន្តិចហើយតែយើងមិនប្រកាន់ទេសិស្សប្អូននេះគឺជាព្រំលិខិតឯងដឹងទេថាយើងជាគ្រូសូម្បីតែអ្នកជិតខាងហើយយើងទៅបង្រៀនក៏យើងមិនទៅផងឯងត្រូវដឹងថាយើងជាគ្រូមានតម្លៃប៉ុណ្ណាដូច្នេះឯងជាសិស្សសំណាងហើយបានយើងជាគ្រូព្រោះយើងមានយុទ្ធសិលមរៀមដៃទឹបអាចចង្អុលណាមួយឲ្យរលាយសាបសូន្យបានចង្អុលមេឃឲ្យទៅជាមេឃចង្អុលដីឲ្យទៅជាដីបើឯងមិនជឿចាំមើលយើងសំដែងរិទ្ធឲ្យឯងបានឃើញណាអូលោកគ្រូជិះជិញយើងនឹងធ្វើឲ្យឯងคลายទៅជាធាតដើមរបស់ឯងវិញព្រោះឯងមានបាបកម្មច្រើនណាស់ថ្ងៃណាក៏នៅក្នុងចានថ្ងៃណាក៏នៅក្នុងហាងដែររូបរបស់ឯងត្រូវគេបរិភពជារៀងរាល់ឆ្នាំហ៊ីខ្ញុំផងលោកគ្រូអើយឲ្យខ្ញុំคลายទៅជាមនុស្សវិញផងលោកគ្រូអាមិនអីទេអីអើយហ៊ីអាអញចង់ឲ្យឯងคลายទៅជាស្អីក៏បានដែរអើលោកគ្រូបានឲ្យប៉ុណ្ណឹងមកលោកគ្រូលោកគ្រូសូមមេត្តាចម្លងយុទ្ធសិលឲ្យខ្ញុំមកលោកគ្រូព្រោះខ្ញុំចង់ចេះណាមិនអីទេយើងអាចចម្លងឲ្យឯងបានតែឯងត្រូវចេះអត់ធ្មត់បន្តិចហុចដៃមកយ៉ាយ៉ាហ៊ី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 Hmm.
យុទ្ធសិលចូលពេញខ្លួនយើងហើយលោកគ្រូតើខ្ញុំអាចសុំសាកយុទ្ធសិលលោកគ្រូបង្ហាត់ខ្ញុំបានទេលោកគ្រូមិនអីទេចាំយើងមិនចេញមហិទ្ធិឫទ្ធិដៃរបស់យើងសាកមើលសិនយាយជីហើយអត់កើតទេយើងនឹងធ្វើឲ្យលោកគ្រូខ្លាយទៅជាកំណើតដើមរបស់លោកគ្រូវិញហើយអើយកុំអីអាណិតគ្រូផងមិនបានទេឯងជប់យើងឲ្យទៅជាចាបជៀនពេលនេះយើងឲ្យឯងខ្លាយទៅជាអាចគោវិញហើយទៅទេអើយស្អុយណាអាឯងខ្លាយទៅជាអាចគោវិញហើយឃើញទេអុយយើងក៏អត់មានយុទ្ធសិលអីទៀតដែរលាយលោកគ្រូអើយយើងមិនចង់បានមករៀមដៃទឹបនឹងទេលោកគ្រូអូឈឺពោះណាអូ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 ឈឺពោះណាព្រះអង្គម្ចាស់កើតអីនឹងអូឈឺពោះណាមិនក៏មិនអង្គុយចុះសិនមកហើយជួយរឹតខ្ញុំផងអូយឈឺពោះដៃខ្ចង់ស្លាប់ឥឡូវហើយទេខ្ញុំមិនចាប់ទៅប្រាប់លោកតាសិនអើគាត់មកជួយណាមិនអាចប្រាប់លោកតាអីទេតម្រាំទៅមកខ្ញុំដៃខ្ចង់ស្លាប់ហើយអូយមិនគួរដាច់ធម៌មេត្តាយ៉ាងនេះទេអូជួយរត់ឲ្យខ្ញុំបន្តិចមកអូរត់ត្រង់ណាព្រះអង្គរត់ត្រង់នេះអូអូអូយមិនទេត្រង់ត្រង់នេះអូយយត្រង់នេះអូយអីអូយអូម៉ាអូអូយអូយអអូអូបានធូរខ្លះទេព្រះអង្គបានធូរខ្លះហើយដៃនាងដូចជាគ្រូប៉ែតសួរគៀអញ្ចឹងដាក់លើទ្រូងខ្ញុំភ្លាមក៏បានធូរស្រាលភ្លាមតែឡែងខ្ញុំមិនចាស់ព្រះអង្គឡែងតែណានៅកណ្ដាលដើមទ្រូងខ្ញុំឲ្យបានយូរបន្តិចសិនណាណាម៉ារ៉ាឡែងឡែងខ្ញុំមិនចាស់ម៉ារ៉ាណាអើម៉ារ៉ាឈប់សិនម៉ារ៉ាម៉ារ៉ាឈប់សិនអើនាងស្អប់ខ្ញុំណាស់ទៅហ៎មិនព្រះអង្គចាំបាច់ធ្វើពុតអញ្ចឹងបានមិនធ្វើអញ្ចឹងធ្វើម៉េចនឹងនាងបានមកនៅចិត្តខ្ញុំយូរឥឡូវបើនាងខឹងខ្ញុំខ្លាំងចាំខ្ញុំឡើងបេះផ្លែឈើនឹងឲ្យនាងឆីណាអឈប់សិនព្រះអង្គតោះបងមានគ្រោះថ្នាក់ទៅនាំតែលោកតាបន្ទោសខ្ញុំម្ចាស់ទេតោះខ្ញុំម្ចាស់ឡើងវិញអឺម៉ារ៉ាណូណូអនុទុំក្ហមនោះទោះបីនាងខ្លាយឬមិនខ្លាយក៏ស្នេហានៅក្នុងបេះដូងនាងរួចបាត់ទៅហើយម៉ារ៉ាមិនក៏អូនមិនយល់ចិត្តបងបងស្រឡាញ់អូនតាំងពីបងបានឃើញអូនបងស្ទើរតែរៀនមិនចូលទេតែខ្ញុំម្ចាស់រនក្រមការគ្រប់គ្រងរបស់លោកតារឿងនេះស្រេចទៅលើលោកតាទីបងជឿថាលោកតាមិនប្រកាន់ចំពោះស្នេហារបស់យើងឡើយហ
ើយបងគង់តែជំរាបគាត់ពេលណាដែលបងរៀនចប់បងនឹងយកអូនទៅនគរពារាណសីជាមួយបងម៉ារ៉ាអូនឆ្លើយប្រាប់បងមកលោកតាលោកតារវតភិវនិធោះលោកតាមិនបានដឹងរឿងអ្វីសោះនោះទេហ៎មិនក៏ថាតាមិនដឹងអធន់តាដឹងពីរឿងដែលឯងត្រូវមកនិយាយប្រាប់តានៅពេលនេះទៀតផងបាទលោកតាដឹងមិនក៏លោកតាបណ្ដោយឲ្យព្រះអង្គម្ចាស់រិទ្ធកុលអោបរត់មកដៃខ្ញុំអញ្ចឹងខ្ញុំមិនសុខចិត្តទេខ្ញុំទៅបណ្ដៅព្រះអង្គម្ចាស់រិទ្ធកុលឲ្យស្គាល់ច្បាស់ទៅលើកោះនេះម្ដងខ្ញុំទៅហើយផលកុំថាឡើយឲ្យមានយុទ្ធសិលបកាយប៉ុណ្ណឹងសំបីតតាជាគ្រូសិលមករស់នៅលើកោះនេះរាប់សិបឆ្នាំក៏ដោយក៏មិនអាចយកឈ្នះលើសេចក្តីស្នេហារបស់គេបានដែរម្យ៉ាងទៀតឯងត្រូវយល់ថាព្រះអង្គម្ចាស់រិទ្ធកុលពិតជាគូព្រេងនឹងម្ដាយរបស់ឯងហើយបានជារលកសមុទ្រនាំឲ្យមកជួបគ្នានៅលើកោះនេះអញ្ចឹងលោកតាជឿថាព្រះអង្គម្ចាស់រិទ្ធកុលពិតជាស្មោះនឹងម្ដាយខ្ញុំមែនទេតាកំពុងតែគិតដើម្បីហៅពួកគេមកនិយាយតាចង់ឲ្យស្នេហារបស់គេទៅជាស្នេហាបរិសុទ្ធព្រោះស្នេហាបរិសុទ្ធអាចមានឥទ្ធិពលឈ្នះលើអ្វីៗទាំងអស់នៅលើលោកនេះរងាប់ចិត្តទៅអធន់តាជឿថាមារាឬរាជកុលមិនហ៊ានប្រព្រឹត្តអ្វីឲ្យខុសនឹងទំនៀមទម្លាប់នៅលើកោះនេះទេអូកាប្រៃមានតែភក្តីបោជាស្នេហ៍ពិតកាំងរណាធីតាក៏កែវអំរិតស្នេហ៍រីមពិតសូមម្ចាស់ជីវិតកុំប្រែចិនតាលែងអើយមេជួយជាស្បាសេដីអើយដីជួយចាំសឹកចាទឹកអើយកុំរំលីស្នេហាលូមរណាធីតានេះនៅតែស្មងបើក្រឡងចោលគ្មានអាឡងកានឹងសូនស្រពូនគ្រាមក្រំលើកងសូមស្រណងសិនដងប្រណីកាប្រៃនេះផងម្ចាស់បងមិញគិតទៅដល់ណានឹងក្រាបទូអូអំបញ្ញមិញនេះបងស្រមៃពេលអូនទៅនគរព្រានសីជាមួយបងអឺពេលនោះបងឃើញអូនស្លៀកពាក់ស្អាតស្អាតដូចមហារាជិនីអញ្ចឹងសុំឯក្តីសម័យរបស់ម្ចាស់បងខ្លាចជាការពិតហើយអូននឹងតស៊ូពុះពៀអបសាក់ជាមួយបង
រហូតដល់គ្រាអវសានអរជប់សិនចាំបងមកចាំបងសំប្រែម្ចាស់បងជាងចេញពីទីនេះភ្លាមទៅទៅណាទៀតអង្គុយលេងនឹងហើយតិចស្រួលណាមិនបានទេឆាប់យើងចេញពីទីនេះភ្លាមទៅក្រាបតងប្រាំបងសិនមកមានរឿងអីមិនបានជាមុខមាត់អូនស្លេកស្លាំងខ្លាំងម្ល៉េះអូនមកណាកន្លែងនោះជាមាត់ច្រកទៅកាន់គូហៀសម្ងាត់ដែលលោកតាហាមផ្ដាច់មិនឲ្យអ្នកណាចូលទេខ្ញុំម្ចាស់មិនគួរភ្លេចខ្លួននាំព្រះអង្គមកដល់ទីនេះសោះបើជាគូហៀសម្ងាត់តោងតែមានវត្ថុស័ក្តិសិទ្ធិនៅទីនោះដូច្នេះយើងចាំបាច់ត្រូវទៅនាំគ្នាចូលហើយយើងចូលក៏ដើម្បីទេមិនបានទេធ្វើយ៉ាងនេះគឺខុសនឹងបណ្ដាំរបស់លោកតាអេមិនខុសទេយើងសុំឲ្យវត្ថុស័ក្តិសិទ្ធិជួយប្រសិទ្ធពរដល់សេចក្តីស្នេហារបស់យើងនោះជាការត្រឹមត្រូវណាហើយបើអូនមិនហ៊ានបងចូលម្នាក់ឯងក៏បានដែរតែបើអូនមិនព្រមចូលត្រង់ណាដែលបញ្ជាក់ថាអូនស្មោះត្រង់ហ៊ានតស៊ូឧបសគ្គជាមួយរូបបងនោះម្ចាស់បងរេតកោចាំអូនផងគួរឲ្យខ្លាញ់ណាស់ម្ចាស់បងជាងចាញ់ទៅវិញទៅក្រាបទូលមានបងមកជាមួយកុំខ្លាចណាកំពុតតាមមង្គលការរបស់ខ្មៅប្រពន្ធឯងមកទុកនៅក្នុងគូហាននេះឯងបានសន្យាជាមួយយើងថាឯងមិនអនុញ្ញាតឲ្យអ្នកណាចូលមកក្នុងគូហាប៉ះពាល់វត្ថុកាយសិទ្ធិនេះជាដាច់ខាតឥឡូវមិនក៏ឯងមិនដោយឲ្យមនុស្សមិនតន់ច្រាស់ពីកម្មកិលេសមកប៉ះពាល់វត្ថុកាយសិទ្ធិនេះឯងភ្លេចហើយថាវត្ថុនេះជាដួងកាយជីវិតរបស់ឯងឯងធ្វើខុសនឹងបណ្ដាំរបស់យើងហើយវត្ថុកាយសិទ្ធិនេះក៏អស់ពេលមុនទៀតហើយម្ចាស់បងម្ចាស់បងយើងស្បីលើឡើងទៅអត់ចាំជិះតាកាលីណាអូយតាចាំលោកតាលោកតាតាលោកតាតាមកលោកតាមករើយលោកតាចៅនៅឯណាអូនៅម៉ែមកហើយនោះលោកតាលោកតាលោកតាយ៉ាងម៉េចនឹងមករើយចៅនេះហើយជាលទ្ធផលចៅមិនព្រមស្ដាប់ពាក្យបណ្ដាំរបស់តាឥឡូវចាប់តាំងពីថ្ងៃនេះទៅតាលែងបានបង្ហាត់បង្រៀនចៅទៀតហើយលោកតាលោកតាចៅខុសហើយចៅបាននាំព្រះអង្គម្ចាស់ចូលទៅក្នុងគូហានោះមែនតែចៅមិនបានធ្វើអ្វីទេលោកតានេះជាកំហុសរបស់ចៅចៅគួរតែស្លាប់វិញល្អជាងតែសុំលោកតាបំភ្លឺចៅផងតារឿងនោះវាយ៉ាងម៉េចលោកតារឿងនោះតាបានលាក់ទុកជាង40ឆ្នាំហើយកាលនោះតាជាព្រានព្រៃម្នាក់ដែលបានបាញ់សត្វថ្វាយព្រះជានគរព្រានសីតា
ตาบ้านสลั่งนรีมะเนี่ยจะกูนมันตรีธมในក្នុងเวียงតែនរីនោះត្រូវឪពុកម្ដាយបង្ខំឲ្យរៀបការជាមួយប្រុសដតីនាងមិនព្រមក៏លេតតាមបំពល់ប្រងសម្រាប់ខ្លួនហើយតាក៏បានលួចចម្រត់នាងយកមកលើកោះនេះនាងត្រូវស្លាប់លើដៃតាដោយក្តីអាណិតស្រឡាញ់នាងពេកតាបានយកសម្ពុតអើមង្គលការនៃនាងបានយកមកជាមួយទៅផ្ញើទុកក្នុងគុហាសម្ងាត់ ដោយសំពួងសួងឲ្យវាខ្លាយទៅជាវត្ថុស័ក្តិសិទ្ធិដោយភ្ជាប់ដួងកាយជីវិតតានៅក្នុងវត្ថុកាយសិទ្ធិនោះហើយតាក៏សម្រេចចិត្តរស់នៅលើកោះនេះរហូតមកតាមបានធ្វើព្រលឹងអ្នកថែរក្សាគូហាកាលណាមានមនុស្សទី២ទៅប៉ះពាល់វត្ថុកាយសិទ្ធិដែលជាដួងកាយជីវិតរបស់តា ตาត្រូវតែលោកទៅទួតនកម្មបែបនេះអូលោកតាអត់ធន់តាកូនចេះវត្តមិនប៉កែតដែរជួយលោកតាយើងផងទៅកូនអត់ធន់កូនម៉ែឆាប់ឡើងទៅទេម៉ែពេលតមុនរបស់កូនມັນអាចយកឈ្នះលើវេទមន្តអ្នកម្ចាស់ថែរក្សាគូហៀននោះបានទេកូនມັນអាចជួយបានទេម៉ែអូរៀបកលចៅ ตาสดายนะได้มันบ้านมึงหัดมึงเรียนจ๋าต่อตะเตียดแต่ปะจ๋าสลั่งมาราสมจ๋าสลั่งมาราโดยสมอคงบ่มองจ้าวเนียงไอ้ซอปรัวมาราปีថ្ងៃนี้เตอแลงบ้านเคยมุกตาเตียดเฮยคงพลิกมันดำตามารารีดกอลตาลีเฮา លោកតាជីតិក្រុងសូមវិញ្ញាណខណ្ឌលោកតាទៅកាន់សុគតិភពចុះចៅមិនភ្លេចបណ្ដាំរបស់លោកតាទេចៅនឹងស្រឡាញ់អូនមារ៉ាឲ្យស្មោះអស់មួយជីវិតអូយអូយ ព្រីកម៉ាសូមប្រងត្រង់តតខណោះកែបទូលសំក្រាតថ្វាយបង្គំព្រះរាជកុមារមិនទៅអស់លោកមហាធិលព្រះបិតាព្រះមាតារបស់ខ្ញុំព្រះអង្គបានសុខសប្បាយជាទេកណាស់ឡៃសេះសូមក្រាបបង្គំទូលព្រះរាជកុមារព្រះបិតាព្រះមាតារបស់អង្គទ្រង់មានប្រសិទ្ធភាពល្អទេតែទ្រង់ព្រួយប្រហារតីចំពោះព្រះអង្គ ទើបត្រង់ចាត់ឲ្យទូព្រះបង្គំរាល់គ្នាមកជាងព្រះអង្គត្រឡប់ចូលទៅព្រះនគរវិញក្រាបទូលឲ្យខ្ញុំទៅវិញយ៉ាងម៉េចកើតបើខ្ញុំមិនទាន់ចេះចប់សិលមុនវិជាការផងព្រះរាជកុមារជាងទៅវិញមិនចោលនាងមរាទៅហើយតែនេះជាព្រះរាជបញ្ជាព្រះបិតាព្រះអង្គក្រាបទូលព្រោះព្រះអង្គ ទ្រង់សុបិនមិនល្អទើបប្រញាប់មកសុំយាងព្រះរាជកុមារឲ្យត្រឡប់ទៅព្រះនគរវិញក្រាបទូលទូលបង្គំបានជីសំពើមកច្រើនថ្ងៃហើយហើយនេះសុំព្រះអង្គយាងទៅតាមព្រះរាជបញ្ជាក្រាបទូលហើយព្រះអង្គនឹងត្រូវស្នងរាជក្នុងពេលឆាប់ៗនេះទៀតផងសុំយាងត្រឡប់ទៅសិនក្រាបទូលលោកតាទើមនឹងស្លាប់ផុតពេលនេះបងត្រូវអស់លោកមហាធិលឹកមកតាមបងទៀត ไทยบ้องกันยังไหมสมแปรมิจฉาบ้องบ้องมันจังใบปีโอนเต้ตุลบุกกุมยุลทา ព្រះអង្គត្រូវតែយាងទៅសិនហើយក្រាបទូលចាំមកកាសល្អចាំមកដង្ហែយកនាងមរាទៅក្រាបទូលលោកគ្រូធនសេះសូមលាលោកគ្រូសិនហើយមរាបងសូមលាអូនសិនហើយព្រោះនេះជាព្រះរាជបញ្ជារបស់ព្រះបិតាបងតែបងមិនចោលអូនទេ ពីដែលបងបានសេចក្តីនៅមុខភ្នោនេះទាំងប៉ុន្មានបងមិនភ្លេចទេ6ខែទៀតបងនឹងមកដង្ហែយកអូនទៅរៀបអភិសេកអូនចាំពីបងឲ្យច្បាស់ណា
ព្រះម្ចាស់បងអូនមិនអាចខត់ព្រះម្ចាស់បងបានទេតែអូនសូមដំជាចុងក្រោយសូមព្រះអង្គកំភ្លេចធីតាកោះកៃនេះឲ្យសោះបងមិនភ្លេចទេម៉ារ៉ាអូនឈប់យំតែអាធនកូននៅថែរក្សាម៉ារ៉ាឲ្យបានល្អណាឪគង់ទៅវិលរកម្ដាយឯងវិញទេសូមឪកុំព្រួយតែសូមឪកុំភ្លេចពាក្យសន្យានេះឲ្យសោះឪតែថាយ៉ាងម៉េចគឺយ៉ាងនឹងហើយម៉ារ៉ាបងលីអូនស្ដេចជាងក្រាបទូលស្ដេចជាងក្រាបទូអាធនឪលីហើយអ្នកនាងខ្ញុំលីហើយតែចោលលោកគ្រូធនខ្ញុំលីហើយសំស្ដេចជាងក្រាបទូលអូម៉ែស្អីអូនបុតយើងត្រឡប់មកវិញហើយសំក្រំថ្វាយបង្គំព្រះបិតាព្រះមាតាល្អហើយបុតមាតាបិតារលឹកបុតពេកបានជាទ្រាំមិនបានឲ្យមហាធ្លឹកទៅដឹងហែបុតត្រឡប់មកវិញណាបុតប៉ុន្តែទូព្រះបង្គំមិនទាន់រៀនចប់សិលមន្តវិជ្ជាការផងមិនក៏ព្រះអង្គឲ្យទូព្រះបង្គំឆាប់ត្រឡប់មកវិញម្លេះមិនអីទេចាំថ្ងៃក្រោយរៀនបន្តទៀតតែពេលនេះបិតាមេតាចាស់ហើយបើត្រូវតែនៅស្នងរាជពីបិតាសិនណាបុតណាហើយមុននឹងស្នងរាជបើត្រូវតែរៀបអភិស័យសិនណារៀបអភិស័យនឹងហើយបុតត្រូវតែរៀបអភិស័យជាមួយព្រះនាងរំសាយសក់ជាគូដណ្ដឹងរបស់បុតក្នុងពេលឆាប់ឆាប់នេះហើយណាអូយចុះចំម៉ែម៉ែម៉ែព្រះមេដាព្រះបិតាអើបុតយើងទៅសម្រាប់ប្រកាយសិនទៅប្រហែលជាផ្លូវឆ្ងាយធ្វើឲ្យបុតហត់នឿយណាស់ហើយបុតចាប់ជៀនអស់លោកគណៈជៀងបុតយើងចូលក្នុងមហាដំណាក់សិនទៅហើយថែរក្សាបុតយើងឲ្យបានល្អណាគណៈឲ្យពិសេសព្រះបិតាព្រះមេដាសិស្សចោះបុតសំថាយបង្គំលាសិនហើយជៀងកាប់ទូព្រះអង្គគង់តែយាងត្រឡប់មករកម៉ែពេញទីម៉ែអធិនមិនឲ្យម៉ែព្រួយយ៉ាងម៉េចកើតបើគ្រប់6ខែហើយមិនឃើញព្រះអង្គយាងមកវិញសោះThank you.
សូមថ្វាយបង្គំព្រះម្ចាស់មានកាយបងចាត់ជាងទូលព្រះបង្គំបានដឹងថាប្របីដារបស់ព្រះអង្គបានចេញបញ្ជាឲ្យមហាធ្លឹកទាំង4រៀបចំសំពៅដើម្បីយាងព្រះអង្គទៅរៀបអភិសេកជាមួយព្រះនាងរំសាយសក់ហើយក្រាបទូលបងចាត់ជាងបងមានតែបានទទួលដំណឹងពីនាងមារ៉ាទេមិនដែលបានទទួលទេក្រាបទូលគិតតែជាង6ខែហើយខ្ញុំពិបាកចិត្តណាស់បងចាប់ជាមារ៉ាប្រហែលជាចោតថាខ្ញុំក្បត់ចិត្តនាងហើយទូលព្រះបង្គំយល់ថាគួរតែព្រះអង្គទូលប្របីដាព្រះអង្គឲ្យទ្រង់ជ្រាបពីរឿងនេះទៅក្រាបទូលខ្ញុំបានសាកល្បងទូលព្រះអង្គដែរតែព្រះអង្គនៅតែមិនព្រមព្រះអង្គដាច់ខាតបង្ខំឲ្យខ្ញុំរៀបអភិសេកជាមួយព្រះនាងរំសាយសក់ម៉ែសំពៅចៅរិទ្ធកុលបើមករកកោះយើងហើយម៉ែម៉ែណាអធន់កូនម៉ែអ្នកអធន់កូនមែនហើយម៉ែគឺជាសំពៅរបស់ព្រះអង្គកូនចំណាំបានច្បាស់ណាស់បើកសម្ដៅមកកោះយើងហើយព្រះអង្គមករៀបអភិសេកជាមួយម៉ែហើយម៉ែអន់ណាស់ម៉ែតែផ្លាស់សំពត់អាយសិនកូនចាំមើលផ្លូវនេះបាទម៉ែព្រះអង្គក្រមកដល់ម៉េចអីម៉ែសំពៅនោះបើកហួសកោះយើងទៅហើយម៉ែមិនក៏ព្រះអង្គមិនមករកម៉ែមិនបានចេញចឹងទៅវិញអធន់ប្រហែលជាព្រះអង្គមិនត្រូវការនារីប្រេភ្នំដូចជារកម៉ែនេះទេម៉ែឈប់រួយទៅចាំកូនទៅនាំចៅរិទ្ធកុលមកឲ្យជួបនឹងម៉ែទេបើព្រះអង្គឈប់នឹងនាងម៉ែហើយក៏ហើយតែចុះទេចុះឯណាពាក្យសច្ចៈដែលព្រះអង្គម្ចាស់បានសន្យាជាមួយនឹងម៉ែ
ខ្ញុំបញ្ញាថាទៅនាំចៅរិទ្ធកុលមកឲ្យជួបនឹងម៉ែឲ្យតតាបានទេអធនកុំទៅទេខ្ញុំទៅឲ្យម៉ែអធនកុំម៉ែសូមប្រអងស្ទូតក្រាបទូលទឹកអីក៏បាយពពុះខ្លាំងម្ល៉េះលោកម៉ាត្រាក់អូកបើអូកបើអូយធ្វើយ៉ាងម៉េចទៅយើងបងចាំឈៀនកបើនោះដូចជាអាធន់ណាអាធន់ទេដឹងក្រាបទូលប្រកាសជាអាធន់ហើយនោះវាហាលមកកាន់សំពើយើងហើយពួកយើងទាំងអស់គ្នាប្រយ័ត្នឲ្យមែនតើសត្វកបើធំណាបត់សំពើឲ្យទៅមកខាងទៅរេតកុលបុតអើយជកកពើនឹងមកពីខាងណាមកកពើនេះធំណាស់វាមិនធ្វើបាបយើងទេដឹងព្រះអង្គព្រះបិតាក្រពើនឹងឈ្មោះអាធនវាជាកូនរបស់នាងមារាធីតាកោះកាយបូជនីទ្វីបនោះហើយក្រាបទូលអូនាងមារាដែលបុតតែងទៅទូលថ្វាយបិតាមាតាកាលពីលើកមុននោះហីក្រាបទូលប្រកាសជានឹងហើយហើយកពើនឹងវាជាស្ដាប់ភាសាមនុស្សខានទៀតផងព្រះមេដាព្រះមេដាបើអញ្ចឹងចាំអីទៀតបត់ប្រញាប់ប្រាប់វាចេញពីមុខសំពៅយើងព្រាមទៅយើងមានការប្រញាប់ទៅមុខទៀតផងណាបត់អាធន់កូនអើកូនថយចេញទៅពីមុខភេត្រាឪត្រូវទៅកាន់ក្រុងតកសិលាលុះរួចកិច្ចការមកជួបម្ដាយកូនវិញណាអូវិបុលវិបុលអូយវិបុលអូយចាំតែអូយចាំភ័យណាស់ប្រអងធ្វើតបយ៉ាងនេះអត់ស្គាល់ទេវិបុលអើយលោកមហាធ្លឹកអាវុធយើងមានដែរតើសម្រាប់សត្វកពើនឹងចោលព្រាមទៅទេព្រះបិតាគុំចេញបរិបិជាបាននេះឯសោះព្រោះកពើនេះជាកពើវេទមន្តអាវុធធម្មតាมันអាចសម្រាប់សត្វកពើនេះបានទេព្រះបិតាបើវាមិនបងក៏ចេញទេប្រកបអូប្រកបជានាងមារាបើវាមកអីអាធន់កូនអើកូនថយចេញទៅទៅប្រាប់មារាថាឪមិនភ្លេចទេរឿងស្នេហាកាលឪសច្ចានៅលើកោះកៅហើយគិតយ៉ាងម៉េចទៅលោកកូនបើវាមិនប្រងអើយលោកគ្រូតូនអើយលោកគ្រូកុំខឹងអីណាចាំខ្ញុំឲ្យមន់ទាស៊ីមិនខ្វះទេនៅលើសំពៅនេះច្រើនណាអូទៅស៊ីទៅទៅទៅស៊ីទៅអើឲ្យតចេញទៅទៅស៊ីទៅទៅយ៉ាងម៉េចខ្ញុំព្រមទៅទេបើវាមិនព្រមស៊ីសោះអញ្ចឹងតើយើងត្រូវធ្វើយ៉ាងម៉េចទៅអូមានតែធ្វើតាមបញ្ជារបស់ប្រកូនណាទេទើបវាខ្លាចមើលណាបើវាមិនស្ដាប់លេងធွာក្តៅនោះមិនបើទេលេងធွာក្តៅទេក្រាបទូលมันបានទេធ្វើយ៉ាងណាក៏វាមិនស្លាប់ដែរហើយបើយើងនៅតែធ្វើឲ្យវាខឹងខ្លាំងនោះវានឹងខុសសំពៅធ្វើយើងស្លាប់ទាំងអស់គ្នាណាបើអញ្ចឹងតើបើគិតយ៉ាងណាដែរបុតតន់តម្រេះឲ្យព្រះមេដាព្រោះបុតអង្វរវាមិនស្ដាប់ព្រោះតែរឿងនេះហើយដែលបុតបានចំទាស់ព្រះមេដាព្រះមេដាកាលពីថ្ងៃមុននោះតែព្រះបិតាព្រះមេដាមិនករណាដល់បុតសោះមិនបានទេបុតយើងជាត្រកូលស្ដាច់ផែនដីថាត្រូវការអីទៅរៀបអភិសេកជាមួយស្រីដែលចិញ្ចឹមក្រពើយ៉ាងនឹងនោះហាវិបយបើគាត់ទៅទៀតហើយវិបយធ្វើមិនទៅអើយព្រះនាងរំសាយមកព្រះនាងពិតជាគូព្រេងពីអតីតជាតិរបស់ទូលបង្គំម៉ែសូមព្រះនាងយាងមកជួយទូលបង្គំឲ្យទាន់ពេលវេលាយីស្អែងចេះលោកយីតាមានហេតុអីបានជាកក្រឹកនឹងជើងគូហៀវិញមកយើងខ្លាំងម៉ែមិនអីទេចាំយាយទៅសួរសិលាទៅមើលតើមានហេតុការអីទុកខ្លួនឲ្យស្រួលចាំយាយស្រួលសិលាទៅបញ្ចេញរូបព្រាមមកតើមានហេតុអី
บ้านเชี่ยกับกลางกลางแม่บังใจรูปเลี้ยมาบังใจมาก้มสายสะเมียนหัดสูรไฮเจอฤทธิ์กอลแต่ดักนมสมปือมาเรียอภิสัยจะมวยเจ้าไอ้เลือดจูบประเทศกูถนัดทุ่มเนื้อกระโปรงมาแปะหนุกใจเตายิงไปช่วยเพียงตาช่วยเกลือเบียบนำบ้านลูกยีมาสมปือในช่างไงกันนะสมบัติไอ้น้องมันไอเต้วิเชียกาจะบุกเกศาระบอกเจ้าไอ้ช่วยเกบานเฮยจำยีบอมพุ่งเปลือยตัวนั้นปนังบานนายชมตัวบาปวงเกตได้หรือกินสลับอ่อนเจิญนั่นล่ะจังได้โอ้ยยังโอ้ยโอ้ยฮะโอ้ปล่อยมันจ้าฮะโอ้ยปล่อยมันจ้าปล่อยมันจ้าปล่อยมันจ้าชมเลยนะจ้ะบองจำชินช่วยน้ำพระเมียดามพระใบดาคุณมันดังเจี๊ยบอองระสาตะดอนนาเต้แต่ทรงกลมตอนเกิดแก่ตูลปลุกอัดทนมันตอนสลับเต้นัวบีคลายเต้เจี๊ยมนุ่งเวียนย้อยอัดทนอัดทนอาทนไม่ก็ให้มันสนับเพียงวอร์บอกเออซ่อนจังบ้านก็โดนเลยนะย่อซ่านไอ้นึงเออย่อไล่แต่เออมีนบ่มพลิกไม้ไอ้เนี่ยนะเออกุ้งแต่เวลมารอเวงเต้เหมือนแม่นยังนุ๊กเต้เออชิมาจิกบอลเปียซ่อนไหนย่า
hơi từ đưa cá chỉ mũi xây đợt tinh khi nhóm mà nói ở tên nát đi ơi tới từ rồi mà đây không chỉ đạch khăn ơi nâng tư bọn ta chăm ơi từ lòng mà pin được cô ta cả xì la vinh sân mình mang đi khi nhóm tới từ do ơi từ đưa cá chỉ mũi mà đây không binh khi nhóm mà nói ở tên nát tiết đi khi trong đang thả ta ơi tới trên vị tí nít đây là biếp nè thôn mày cài thua bám ơi chứ hả nhưng mình thua bám ơi tê nhưng con tình nó ơi từ chút mai nhưng ta ta lên ơi lên à thôn lên à thôn lên ơi à thôn lên bao mà cha phải lên tới bà ai mình lên bao mà cha tê anh lên tôi anh cười à cha chín anh cho nhà mấy à mấy đấy anh tha bậy đo nè ná do à xa nè nô á để anh ấy chứ nó cao một lúc đam chơi ná anh trai để sao tức ở đam chơi luôn đây bọn cha chín thôi tranh thân phải dặn biết cột thang á tranh phim thân của mình ai tên ai chào rong bàn tê chập lên rong tê Bông sai xong ខ្ញុំរឿងយើងតែយើងមិនប្រមអាចយកវេទមន្តមកគម្រាមកំហែងដល់តុងសារបៀបនេះទេយើងធ្វើតាមបណ្ដាំរបស់ម្ដាយយើងព្រោះព្រះអង្គម្ចាស់រាជកុលបានសន្យាថាវិលមករកម្ដាយយើងវិញឯងមានភក្តីភាពចំពោះម្ដាយឯងមែនតែពេលនេះយើងសុំឲ្យឯងកុំធ្វើអ្វីឲ្យប៉ះពាល់ដល់ព្រះអង្គម្ចាស់រាជកុលឲ្យសោះតែបើព្រះអង្គ នៅតែគិតវិញមិនព្រមមកជួបម្ដាយយើងវិញទេយើងនឹងធ្វើឲ្យសមតាមអំពើដែលព្រះអង្គបានសន្យាជាមួយនឹងម្ដាយយើង យកឡោឆាប់ចេញពីមុខយើងទៅបើចង់សុខយើងមិនថយឯងគួរតែត្រឡប់ទៅប្រាប់ម្ដាយឯងវិញទេចានាងក្បាលរឹងណាស់ចាំទទួលសិលពីយើងទៅ
ลูกมาตะลักเอ้ยโอ้ยยมาเลยที่กลายลิ้นได้ไอ้โอ้ยเดี๋ยวได้โอ้ยมันนอมคณีไอ้มันเกืองในกลายนึงแต่วิ่งโอ้ยโอ้ยแน่เตี้ยได้เอ้ยเงือบเลยเงือบเอ้ยดูมาแต่ได้ช่ำคำแต่ดาเราสงบแต่หายเสียมันไอ้ตีนี่ตุ้งเอ้ยเจ้ามันไอ้เตี้ยจับเชี่ยนะเอ้ยยังมีสลับได้นึงเสียแต่ตึกสวนตึ้งเราสั่นได้มันนอนในตะเลนี่มันได้โอ้ยังไม่เติมวางมาจารีตกอลลูฮะโอ้พระอามาจารีตกอลนั่งมีนประจุนลายเต้แต่มันดังเจ็บริ้งเชียยังไม่ถ่ายเต้เนี่ยจังยังนอนเคลียชาตรอมก็ไล่นู้นเต้แข็งบานคืนนู้นเต้ชกชกในบัดเคลียยืมมันเนี่ยเตี้ยมันหอมมันนั่งโอ้แม่โอ้เล่เล่เล่ขี้มัวเล่ถอดยองเฮ้ยตายืมไปยังตัวเราเปลี่ยนเชียจำนาน้ำจังจำนาเต้เลือดเลือดที่เต้เฮ้ยแก้มัวซะเฮ้ยเฮ้ยเคลื่อนไตน่าจ้ะจำมามาอาทนอาทนกอนอาทนกอนกอนยังไม่นั่งอาทนแม่กอนบ้านน้อมเอ๋ยมาจูบแม่ฮะเอ้ยแต่มีเนียงรำไส้สะมักช่วยสาวิเชียเกะปวดนะแม่กอนมันอายต่อสู้หนึ่งเกะบานเตะจ่อยนาไตพระอมจาริตกอนอาทนพระอมพระองค์ยังจังปีตินี่ไห้อาทนบ่ายกูนึกบำราไม้บานแต่ปันแต่เต้กูส้มเลี้ยมแม่สนายมาอาทนอาทนอาทนกูมาได้กูสลับจอมาได้ไห้อาทนพระมิดาพระมิดาพระบิดาพระบิดาพระองค์นักกงประชนเตทุกพระบังคมมันนักทาบานจูพระบิดาพระมิดาเป็นเตพระบิดาพระมิดาริตกอลบทมันไอเตบทอันไอเตพระบิดาพระมิดาริตกอลจอกเนียงตะนาอ๋อหายพระมิดาพระบิดาลงมหาทลังนังคณียังแตงอพาจิตสลับนับเปกับเปิลกว่าสเปิลหายบิดามันนักสมานถาบานจุบบทบิงเปนิเตยิ่งอาทนเวียกายสาหันนะเวียมันกูนะเพื่อบาปยังยากโดยชนะเตพระบิดาพระมิดาสลัดยิงพระมิดาพระบิดาพระบิดาพระมิดาบอดพระบิดาพระมิดาบอดบอดสมตรอนิ่งมาราสันริตกอลริตกอลบอดព្រះអម្ចាស់រាជកលខ្ញុំម្ចាស់ថ្វាយបង្គំព្រះពើព្រះនាងរំសាយសពទូបង្គំត្រេកអរណាស់ដែលព្រះនាងបានយាងមកជួយទូបង្គំតតតាទូបង្គំសូមទៅជុំនាងមរាសិនก็สลับจอยมาได้เต้มันบานเต้มันบานเต้มันบานเต้องมาแล้ว
យនាងបារាឯងត្រូវតែទទួលតនកម្មដល់ស្លាប់ព្រះម្ចាស់រៀនកូនអូនមកយ៉ាងម៉េចនេះចាំមិនចឹងម៉ារ៉ាម៉ារ៉ាអូនម៉ារ៉ារឿងអ្វីៗទាំងអស់គឺបណ្ដាលមកពីបងតើឲ្យបងជំទាស់នឹងព្រីបំណងមេដាបៃដាបងដូចម្ដេចបានអូនម៉ារ៉ាអូនចិត្តហើយអូនបានប្រព្រឹត្តខុសនឹងបណ្ដាំរបស់លោកតាតាំងពីគ្រាដំបូងអូនត្រូវតែទទួលផលកម្មម៉ារ៉ាបែបនេះឯងម៉ារ៉ាអូនម៉ារ៉ាអត់ទ្រាំបន្តិចទៅអូនបងនឹងសុំឲ្យព្រះនាងរំសាយសក់មកជួយអូនណាអូនត្រីតែរស់អូនត្រីតែបានរៀបអភិសាយជាមួយបងម៉ារ៉ាទោះជាបៃតាមេដាបងជំទាស់យ៉ាងដូចម្ដេចក៏ដោយអូនម៉ារ៉ាមិនបាច់ទេព្រះអង្គអូនមិនអាចរស់បានទេពេលតែមុនប្រឡឹងកុហាមិនអាចអ្នកណាជួយបានឡើយម៉ារ៉ារិទ្ធកលម្ចាស់ជីវិតអូនអូនសំលេងម៉ារ៉ាម្ចាស់មកម៉ារ៉ាអូនម៉ារ៉ាពតោម៉ារ៉ាអូនមិនគួរស្លាប់ចោលបងយ៉ាងដូចនេះទេស្រីកំព្រាសូនជីវ៉ាទាំងក្តីមូមស្ដោយនឹងមិនបានជួបស្នេហ៍ស្នងជាតិក្រោយផ្សងឲ្យបានជួបបងជីគូមកចាំណែអើយវិញកំអូនហើយឈប់យំទៅថ្លៃរំស្អាយសងជាគូព្រេងលីស័យសូមប្រថ្លៃអភិស័យក្នុងនៃកិត្តិយសគ្រួសារស្រីក៏ព្រាសូនជីវ៉ាទាំងក្តីមូមស្ដោយនឹងមិនបានជួបស្នេហ៍ស្នងជាតិក្រោយផ្សងឲ្យបានជួបបងជីគូសុំស្មានលេខទោះចំពោះឯង
ព្រោះជាងធ្វើនេះតាមបៃការពីប្រអមម្ចាស់រាជកលតែប៉ុណ្ណោះសំវិញ្ញាណខណ្ឌឯងតកាន់ភពដើមរបស់ឯងវិញចុះនិទានដែលដំណាលតតគ្នាថានាងមារាដែលស្លាប់ទៅបានក្លាយទៅជាភ្នំបន្ទាយនាងនៅក្នុងខេត្តបន្ទាយមានជ័យសពថ្ងៃនេះឯសំពៅដែលគៀងនៅកណ្ដាលសមុទ្រនោះក្រោយមកបានក្លាយជាភ្នំសំពៅនៅក្នុងខេត្តបាត់ដំបងហើយជាតំបន់ទេសចរមួយយ៉ាងសំខាន់ដូចគ្នានឹងទ្រុងមាន់ទ្រុងទាដែលគេបោះឲ្យក្រពើស៊ីក្រោយមកក៏ខ្លាចជាភ្នំទ្រង់មន់ទ្រង់ទារីឯមហាក្លឹកទាំង4លុះស្លាប់ទៅក៏ខ្លាចទៅជាភ្នំតាងែនតាក្រៀមតាគុតតាក្រៃនៅជាប់គ្នានោះដែរចំពោះក្រពើអធុនបន្ទាប់ពីប្រលឹងបានអណ្ដែតទៅកាន់ភពដើមវិញរូបកាយគេក៏បានខ្លាចមកជាភ្នំក្រពើដែលនៅមិនឆ្ងាយប៉ុន្មានពីភ្នំនាងរំសាយសក់បន្ទាប់ពីនាងរំសាយសក់បានស្លាប់ទៅនោះម៉ារីកូនកុំយំស្រែកអីរឿងប៉ុណ្ណឹងទុកដូចជាមេរៀនជីវិតសម្រាប់កូនម៉ាក់មិនទូចចិត្តនឹងអ្វីដែលកូនធ្វើទេការអោបទុកបែបនេះมันអាចឲ្យយើងរកផ្លូវដោះស្រាយឃើញទេណាម៉ាក់ម៉ាក់ល្អណាស់ថ្ងៃមកថ្ងៃក្រោយតំបងមានម៉ាក់កូនមិនឲ្យរំលងទេជប់យំរួចស្ដាប់ម៉ាក់នៅបាត់ដំបងនេះទៀតក៏ជាការមិនប្រសើរដែរម្យ៉ាងគេឈ្មោះម្យ៉ាងធ្វើឲ្យកូនមិនអាចបំភ្លេចអតីតកាលបានយល់ល្អម៉ាក់ចង់នាំកូនទៅនៅភ្នំពេញវិញតែយើងគ្មានលុយសម្រាប់ទិញផ្ទះទេលក់ផ្ទះនេះទៅក៏បានកម្រៃដែរទៅភ្នំពេញជួលផ្ទះគេនៅសិនទៅទ្រាំនឹងការលំបាកផ្លូវកាយយ៉ាងណាក៏ស្រួលជាងពិបាកផ្លូវចិត្តដែរម៉ាក់ម៉ាក្មួយប្រុសជាមនុស្សឆាវឆាវតែចិត្តត្រង់ណាស់ត្រូវរកប្រពន្ធជាមនុស្សមានអំណត់ទើបទប់គ្នាបានតែអកុសលក្មួយឯងបានប្រពន្ធជាស្រីមេម៉ាយណាលោកគ្រូមើលខ្ញុំទាំងពីរអ្នកមើលតើជាគូព្រេងនឹងគ្នាទេហើយនាងកណ្ដោះកាលឆ្នាំអីដែរចាស់រងអូរងគូព្រេងតែចាប់ដៃគ្នាភ្លាមត្រូវតែមានរឿងរកម្មរកុសខ្លាំងណាស់ហើយទ្រាំបានបានបើមិនបានទេមកគេដាច់គ្នាហើយមើលសុំមើលបាតដៃបន្តិចមើលនាងជាមនុស្សស្រីតែចិត្តប្រុសបើបានប្តីត្រូវដឹកមុខប្តីជាស្រីគ្រប់លក្ខហើយមានប្រុសស្រឡាញ់ច្រើនតែអភ័ព្វចិត្តទោះបីជាមានទ្រព្យសម្បត្តិយ៉ាងណាក៏នឿយក្នុងគំនិតដែរណានាងចង់មើលអីទៀតទេអស់ហើយអស់ប្រមាណលោកគ្រូតាមសទ្ធាអស់វាក្តៅយូរហើយឯមីងទើបតែល្ងាចនេះទេក្តៅភ្លៀមខ្លាំងត្មងវាចេះតែស្រ័យដល់អ្នកនាងថាម៉ាក់ម៉ាក់ជាប់មាត់ខ្ញុំភ័យខ្លាំងពេកក៏យកមកទីនេះត្មងទៅឆ្នាំមិញពាក់កណ្ដាលអត្រៀតម៉ាក់ឲ្យវាញ៉ាំម្ដងទៅមិនចាំស្អែកខ្ញុំមកនាំវាទៅពេទ្យកូនចេញមកមិញមានឲ្យដំណឹងប្តីឯងដឹងទេអត់បានប្រាប់គេផ្ទាល់ទេ
ទុកតែកូនសម្បត្តិបន្តិចតែនៅយូរពេកខ្លាចគេសង្ស័យកូនទៅសង្ហើយប្រពន្ធខ្ញុំទេតែរឿងលែងលះខ្ញុំគិតគូរមិនទាន់អាចស្រេចលោកមកតាក់ទងក្នុងពេលនេះអាចអាប់អោនកិត្តិយសខ្ញុំចាំរួយរាល់ខ្ញុំដាក់ថាលើកជូនលោកដៃពីចុះបើអបមាទថាខ្ញុំជាបងប្រុសរបស់ម៉ារីក៏ខ្ញុំគ្មានសិទ្ធិដែរពីយូរមកហើយខ្ញុំមិនដែលលើកថាម៉ារីមានបងប្រុសមានតែបងរួមក្រែលេងធម្មតាតើបងធម្មតាឲ្យលុយនិយាយគ្នាល្អល្អើនប៉ណ្ណឹងហើយនៅតែថាធម្មតាទៀតហ៎ចាំទៅតន់លើក្រែទាំងពីរអ្នកតែម្ដងទៅបានវាលេងធម្មតាផានេតឈប់និយាយនាងធ្វើឲ្យខ្ញុំឈឺចាប់ខ្លាំងណាស់ចុះបងបងមានគិតថាធ្វើឲ្យខ្ញុំឈឺចាប់ទេឈឺចាប់ឈឺចាប់ព្រោះខ្ញុំទៅរំខានពេលវេលាណាត់ជួបប្រុសរបស់នាងមែនទេហ៎នាងមកធ្វើអី?នាងមកប្រាប់ខ្ញុំថានាងមិនអាចលះបង់ប្តីនាងហើយមករៀបការជាមួយខ្ញុំមែនទេ?លោកខ្ញុំនិយាយខ្ញុំដឹងច្បាស់ថានាងមិនដាច់អាល័យពីប្តីនាងទេតែខ្លួននាងតើដែលថាមិនស្រឡាញ់គេទេនាងបានសន្យាជាមួយខ្ញុំថាសុខចិត្តរៀបការជាមួយខ្ញុំដោយខ្លួនឯងគ្រប់ពេលខ្ញុំតែងតែអនុគ្រោះឲ្យនាងទុកឱកាសឲ្យនាងដកចិត្តពីគេតែពេលនេះនាងធ្វើឲ្យខ្ញុំមានរបួសនាងហ៊ានដើរចោលខ្ញុំនាងលើកកម្ពស់ប្តីនាងដែលធ្វើបាបនាងព្រឹកល្ងាចខ្ពស់ជាងខ្ញុំឆ្ងាយណាស់នាងដឹងថាការអត់ទ្រាំរបស់មនុស្សវាមានកម្រិតទេទោះបីជាខ្ញុំចិត្តដុំថ្មក៏ខ្ញុំមិនអាចឈរអបដៃមើលនាងដែលមិនរវល់ជាមួយខ្ញុំដូចនេះបានដែរលោកខ្ញុំមកនេះឈប់និយាយម៉ាហេតុអីក៏ប្រុសមានសិទ្ធិជិះជាន់លើស្រីគ្រប់ពេលតើកូនសាងកម្មអ្វីពីជាតិមុនបានជាអំពើល្អរបស់កូនគ្មានអ្នកណាគេមើលឃើញសោះអញ្ចឹងឈប់យំឈប់យំស្ដាប់ម៉ាក់សិនកូនអ្នកណាធ្វើកូនតូចចិត្តប្រាប់ម៉ាក់មកម៉ាក់ប្រាប់កូនមកថាកូនស្រីម៉ាក់គួរឲ្យស្អប់ណាស់ទៅកូនគ្មានជំនឿលើអំពើល្អរបស់កូនទេកូនទៅផ្ទះក្មួយវាសនាមែនទេមិនក៏ម៉ាក់ដឹងមកទៅផ្ទះគេដែរThank you.
Oh,
ើសិនជាខ្ញុំប្រើដៃដល់ប្រាប់មិនឲ្យឆ្ងល់សល់សេចក្តីកាប់តែវាចាហ៊ានស្រដីប្រញាប់វិលក្មេងចេញឆាប់ទៅតាមនរណាគេនឹងឆោតវិលទៅវិញសោតឲ្យឃ្លាតឃ្លានៅតល់តែបានកៅពំងាមូលមួយផងគ្នាមិនបែកបង់